នាងមិនស្អាតព្រោះនាងជាប្រពន្ធនាងល្ងងព្រោះនាងជាប្រពន្ធពេលដែលនាងលែងជាប្រពន្ធនាងនឹងស្អាតនាងនឹងឆ្លាតនាងនឹងពូកែអតីតស្វាមីនឹងអាចជាបរិះបរាជ័យមុនពេលលែងដៃនារីម្នាក់ឲ្យចាក់ចេញពីផ្លូវជីវិតអ្នកគិតមើលសិនរកមូលហេតុដែលធ្វើឲ្យនាងផ្លាស់ប្ដូរសិនភាពជាភរិយានេះណាវាពិបាកណាស់ដែលឲ្យមនុស្សស្រីមានភាពស្រស់ស្អាតលយឆាយដោយកាលដែលនាងមិនតន់រៀបការព្រោះពេលវេលាតបតែងមុខរបស់នាងคล้ายជាពេលវេលាអ៊ុតសម្លៀកបំពាក់ឲ្យអ្នកទៅហើយពេលវេលាចូលសាឡនរបស់នាងคล้ายជាពេលវេលាបោកជូតដាំស្លឲ្យអ្នកទៅហើយនាមជាប្រពន្ធបានផ្លាស់ប្ដូរតាំងពីមិនតន់คล้ายទៅជាម្ដាយនាងស៊ូលះបង់ភាពស្រស់ស្អាតលយឆាយនាងអាចលះបង់មិនត្រឹមតែសម្រស់សូម្បីការងារនិងក្តីសម័យក៏នាងលែងស្ដាយដើម្បីតែងារជាភរិយាតែបើថ្ងៃមួយស្វាមីស្រឡាញ់សង្សារជាងភរិយាប្តីយកគេចុះពេលដែលនាងលែងដៃអ្នកហើយពេលដែលនាងមិនមានឈ្មោះជាភរិយាទៀតនាងនឹងអាចត្រឡប់ទៅរកភាពស្រស់ស្អាតលយឆាយដោយពេលដែលគ្មានអ្នកនោះគឺអ្នកបរាជ័យហើយជាស្វាមីមិនអាចផ្ដល់ជីវភាពមួយឲ្យភរិយាដោយដែលនាងមិនទាន់រៀបការមិនអីទេតែគួរប៉ះពើដោយការបន្ថែមក្តីស្រឡាញ់និងភាពស្មោះត្រង់ដើម្បីបដូរនឹងការលះបង់របស់នាងវិញផងបន្ទុកគ្រួសារធ្ងន់ទម្ងន់ស្មើគ្នាស្វាមីភរិយាគួរចេះយោគយល់ពេលខ្លះការខ្លាចចិត្តគ្នាច្រើនមិនមែនមិនស្និទ្ធស្នាលតែជាការគោរពនិងការថែរក្សាចំណងចិត្តឲ្យរឹងមាំទៅវិញទេបុរសបរាជ័យក្នុងអត្ថបទនេះនាងខ្ញុំសូមហើយចំពោះតែបុរសដែលមិនស្មោះត្រង់បោះបង់ភរិយាព្រោះតែនាងអស់សម្រស់និងមិនឲ្យតម្លៃព្រោះតែនាងមិនអាចរកចំណូលតែប៉ុណ្ណោះនាងខ្ញុំសូមការអនុគ្រោះពីបុរសល្អទាំងឡាយផងគោរពស្ញប់ស្ញែងណាស់ចំពោះបុរសមានភក្ដីភាពនិងផ្ដល់តម្លៃកិច្ចការផ្ទះដល់ភរិយាជូនពរស្វាមីភរិយាទាំងអស់ស្រឡាញ់យល់ចិត្តគ្នាកាន់តែពិសេសអ្នកកំពុងអន់ចិត្តមានទំនាស់ឆាប់ត្រូវគ្នាវិញណាដោយក្ដីស្រឡាញ់អំពីខ្ញុំ